ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាព្រះកេតនាមអ្នកអង្គម្ចាស់ក្សត្រីស៊ីសុវត្ថិសាមន្តមេតល្បីណាស់ក្នុងប្រទេសកម្ពុជាតាមរយៈការចូលរួមកសាងស្នាដៃក្នុងវិស័យភាពយន្តខ្មែរតាំងពីពាក់កណ្ដាលទសវត្សឆ្នាំ60ត្បិតតែពេលវេលាកន្លងផុតទៅជាយូរក៏ពិតមែនតែស្នាមព្រះហស្ថរបស់ព្រះអង្គក្នុងការកសាងស្នាដៃនៃវិស័យភាពយន្តនៅតែស្ថិតក្នុងការចងចាំរបស់ប្រជាជនខ្មែរគ្មានថ្ងៃភ្លេចឡើយនាទីមរតកភាពយន្តខ្មែរនៅថ្ងៃនេះសូមលើកយកអត្ថបទស្រាវជ្រាវមួយក្រោមចំណងជើងថាត្រកោខត្តយៈវងមួយខ្សែមានឈ្មោះល្បីល្បាញក្នុងពិភពភាពយន្តដែលអត្ថបទនេះសរសេរនិងចងក្រងដោយវីរៈវារនីសូមសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកឧត្តមលោកជំទាវលោកញាលោកលោកស្រីនាងកញ្ញាទ្រង់ព្រះសណ្ដាប់និងអញ្ជើញស្ដាប់ដូចតទៅតាំងពីពាក់កណ្ដាលទសវត្សឆ្នាំ60កេតនាមរបស់អ្នកអង្គម្ចាស់ក្សត្រីស៊ីសុវត្ថិសាមន្តមេតល្បីល្បាញណាស់ក្នុងប្រទេសកម្ពុជាទាំងមូលតាក់ទងទៅនឹងការកសាងសមិទ្ធផលភាពយន្តសម្រាប់ប្រតិកម្មប្រាសាទកែវភាពយន្តរបស់ព្រះអង្គអូត្រពាំងតើស្រីទាវបងអើយបងសូមដៃត្រីកាយជំនួងគូខ្នាយជាត្រៃប្រងព្រះអង្គបានកសាងស្នាមព្រះហស្ថជាច្រើនតាំងពីឆ្នាំ1964ដែលជាឆ្នាំនៃការកកើតផលិតកម្មប្រាសាទកៅភាពយន្តរបស់ព្រះអង្គនៅខ្សែភាពយន្តដំបងរឿងក្រុងសុភមិត្តរវាងពីឆ្នាំ1964ដល់ឆ្នាំ1975ផលិតកម្មប្រាសាទកៅភាពយន្តដែលមានអ្នកអង្គម្ចាស់ក្សត្រីស៊ីសុវត្ថិសាមន្តមេតជាចាងវាងផលិតកម្មនិងជាអ្នកតុបតែងសម្លៀកបំពាក់ហើយមានលោកឡុងស៊ីដេតជាអ្នកដឹកនាំរឿងបានកសាងខ្សែភាពយន្តជិត10រឿងបន្ទាប់ពីរឿងក្រុងសុភមិត្តមានរឿងខ្យងសាំងរឿងមាយើងរឿងម៉ាក់ថើងរឿងក្បូតអណ្ដែតរឿងសាំងសិលជ័យរឿងបំណុលឈាមឪពុកនិងរឿងក្រមុំស្រស់កំឡោះចោមដែលជាភាពយន្តចុងក្រោយនៃព្រឹត្តិការណ៍នេះប្រហ្នងបងព្រាត់ណែនឆ្ងាយហួព្រាត់លាក់ក្នុងជួងរំលើភ្លើងកំក្នុងចំណោមខ្សែភាពយន្តទាំងអស់ក្រៅពីទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងក្លានៅប្រទេសកម្ពុជាផលិតករភាពយន្តនៃប្រទេសថៃបានតាក់ទងមកកាន់លោកឡុងស៊ីដេដើម្បីទិញខ្សែភាពយន្ត2រឿងយកទៅបញ្ចាំងនៅប្រទេសគេគឺរឿងខ្យងសាំងនិងរឿងបំណុលឈាមឪពុកដែលធ្វើឲ្យកក្រើកទីផ្សារនៅអាស៊ីយើងសូមត្រឡប់មកជ្រាបអំពីព្រះសាវតាខ្លះរបស់អ្នកអង្គម្ចាស់ស្ត្រីបើយោងតាមការស្រាវជ្រាវបានឲ្យដឹងថាអ្នកអង្គម្ចាស់ស្ត្រីស៊ីសុវត្ថិសាមន្តមេតជាព្រះបុត្រីទី5នៃសម្ដេចស៊ីសុវត្ថិដួងលក្ខិណាព្រះរាជបុត្រាបង្កើតនៃព្រះករុណាព្រះបាទសម្ដេចព្រះស៊ីសុវត្ថិព្រះចៅក្រុងកម្ពុជាធិបតីព្រះអង្គមានអ្នកម្នាងរៃជាមេដាយន់រៀបលែងពីនេះព្រានព្រិញមិនភ្លេចសង្សារចិត្តដូចថ្មតាមិនរៀបភ្លើងព្រៃអ្នកអង្គម្ចាស់ស្ត្រីមានអំណាចនិងមានសម្បត្តិក្រាស់ក្រៃណាស់មានព្រះដំណាក់ច្រើនកន្លែងនៅក្នុងរាជធានីភ្នំពេញនិងបណ្ដាខេត្តនានាព្រះដំណាក់ដ៏ធំ
ដែលព្រះអង្គគង់អចិន្ត្រៃយ៍និងមានស្ទូឌីយោថតភាពយន្តនៅខាងលើឡាវគឺនៅតាមបណ្ដោយផ្លូវសម្ដេចប៉ុនព្រះតីរបស់ព្រះអង្គម្ចាស់ក្សត្រីទូលំទូលាយណាស់តែងតែសម្ដោះប្រោះព្រះរាជទានគ្រប់សពបែបយ៉ាងជូនជនទាំងឡាយដែលទៅរកជំនួយពីព្រះអង្គហើយនៅពេលដែលព្រះអង្គទតឃើញទុរគតជនដើរអនាថាឬក៏សុំទានកាត់មុខដំណាក់របស់ព្រះអង្គព្រះអង្គតែងតែហៅឲ្យមកទទួលទានបាយទឹកនិងជូនថវិកាខ្លះដើម្បីរកស៊ីចិញ្ចឹមជីវិតបន្តព្រះអង្គបានជួយទំនុកបម្រុងព្រះពុទ្ធសាសនាតាំងពីព្រះអង្គនៅក្នុងវ័យក្មេងរហូតដល់ព្រះអង្គមានវ័យចំណាស់សម្រាប់វិស័យសិល្បៈវិញព្រះអង្គក៏ឆ្លាញ់យ៉ាងមុតមមផងដែរនៅឆ្នាំ1967អ្នកអង្គម្ចាស់ក្សត្រីបានចំណាយព្រះរាជទ្រព្យផ្ទាល់ព្រះអង្គកសាងស្ទូឌីយោធំមួយនៅតំបន់កំពង់ស្ពឺដោយសង់ជាវាំងមួយយ៉ាងធំមានភូមិអ្នកស្រុកស្រះទឹកព្រៃនិងកូនភ្នំតូចធំសម្រាប់ថតខ្សែភាពយន្តបុរាណនិងសម័យទីតំបន់ដែលអ្នកអង្គម្ចាស់ស្ត្រីស្ដេចសាងសង់នោះបានក្លាយជាភូមិមួយដែលមានឈ្មោះថាភូមិសមនមេតដែលមានឈ្មោះល្បីល្បាញដល់សព្វថ្ងៃតារាទាំង4មានឆ័យសិល្បៈផ្សេងៗពីគ្នាដែលអ្នកដឹកនាំរឿងយ៉ាងចំណានមានបច្ចេកទេសចម្លែកបានប្រមូលចងក្រងហារឿងបំណុលឈាមឪពុកនេះបំពេញបំណងអស់លោកអ្នកនាងឲ្យសប្បាយភ័យព្រួយខ្លាចគឺលោកស៊ីឡេតដែលធ្លាប់កសាងខ្សែភាពយន្តជាច្រើនរឿងមហៃនិងអ្នកស្រីស៊ីសុវត្ថិសាមនមេតចាងបានផលិតកម្មនិងរចនាសម្លៀកបំពាក់ក្រអូនខ្លាំងសោទុនតំនឹងនេះនៅក្នុងវងត្រកោផ្ទាល់របស់ព្រះអង្គមានព្រះបុត្រាបុត្រីពីរព្រះអង្គនិងកូនប្រុសមួយរូបដែលមានឈ្មោះល្បីណាស់ក្នុងវិស័យសិល្បៈភាពយន្តខ្មែរគឺអ្នកអង្គម្ចាស់ស្ត្រីនរោត្តមរស្មីហៅនោះជាព្រះបុត្រីរបស់ព្រះអង្គជាមួយនឹងព្រះអង្គម្ចាស់នរោត្តមយុសរានរៈជាព្រះរាជបុត្របង្កើតនៃព្រះអង្គម្ចាស់នរោត្តមច័ន្ទរេខាហៅម្ចាស់តូអ្នកអង្គម្ចាស់ស្ត្រីនរោត្តមរស្មីជាតារាភាពយន្តផងនិងជាផលិតករភាពយន្តផងដែលបានសម្ដែងក្នុងខ្សែភាពយន្តល្បីៗជាច្រើនដូចជារឿងខ្យងសាំងរឿងក្បូនអណ្ដែតនិងរឿងសាំងសិលជ័យជាតួនាងសុពណ៌ទេវីព្រះអង្គម្ចាស់ស្ត្រីនរោត្តមរស្មីបានទទួលពានរង្វាន់មាសក្នុងមហោស្រពភាពយន្តជាតិលើកទី1នាឆ្នាំ1969ព្រះស្វាមីខ្ញុំម្ចាស់សូមថ្វាយបង្គំមិនអីទេមហេសីអូនក្រោកឡើងមកណែប៉ុន្មានថ្ងៃនេះបងរសាប់រសល់ក្នុងចិត្តណាស់នឹកម្ចាស់អូនពុនពេកព្រះពរព្រះអង្គអែខ្ញុំហើយសែននឹករលឹកព្រះអង្គណាស់បានព្រះអង្គជាងមកដំណាក់ខ្ញុំម្ចាស់ខ្ញុំម្ចាំងពិតជាអពុនពេកខ្លាំងណាស់ព្រះពរម្ចាស់ពិតមែនណាស់ម្ចាស់អូនបងលាសិនហើយណាម្ចាស់អូនឈប់សិនព្រះស្វាមីបុត្រាទី2របស់ព្រះអង្គគឺព្រះអង្គម្ចាស់ស៊ីសវត្ថិបណ្ណារាសិរីវុឌ្ឍដែលជាព្រះបុត្រារបស់ព្រះអង្គនិងលោកនុតបណ្ណារាក្នុងកុមារភាពព្រះអង្គម្ចាស់មានងារត្រឹមតែជាកៅប៉ុណ្ណោះប៉ុន្តែដល់ឆ្នាំ1994ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុបានប្រោសព្រះរាជទានងារជូនព្រះអង្គឲ្យឡើងជាព្រះអង្គម្ចាស់តែម្ដងព្រះអង្គម្ចាស់ជាសិល្បករផ្នែកចម្រៀងនៃវង់តន្ត្រីអប្សរាដែលមានស្នាព្រះហស្តល្បីៗជាច្រើនក្នុងវិស័យចម្រៀងដោយព្រះអង្គអាចនិពន្ធចម្រៀងនិងបញ្ចេញព្រះសូរសៀងយ៉ាងពិរោះក្រឡួចនៅចម្រៀងជាច្រើនបទល្បីៗដូចជាបទអានីបទបាត់អូននិងបទវីយោកំពូលភ្នំជាដើមខ្ញុំមិនស្មានឡើយថាអ្នកប៉ុណ្ណេះដឹងចិត្តណាសោសៃមិនខ្លាយផ្លោផ្លងស្រីទៀតទេញៀនបងដល់ដូនតាមក
ូនប្រុសពៅរបស់ព្រះអង្គក៏ជាអ្នកសិល្បៈមួយរូបដែរគឺកែវឡុងសេរីរតហៅដុនតុងដែលជាព្រះបុត្រារបស់ព្រះអង្គនិងលោកឡុងស៊ីដេនកែវដុនតុងបានចូលរួមសម្ដែងក្នុងព្រឹត្តិការណ៍ប្រាសាទកៅភិបយន្តនៅខ្សែភាពយន្តល្បីៗដូចជារឿងក្រុងសុភមិត្តរឿងខ្យងសាំងនិងរឿងមាយើងជាដើមយើងក៏មិនភ្លេចទេនៅព្រឹត្តិការណ៍ឡុងស៊ីដេតដែលជាស្វាមីចុងក្រោយរបស់អ្នកអង្គម្ចាស់ស្ត្រីស៊ីសវ័តសាម៉ុនមេតលោកឡុងស៊ីដេតបានកសាងស្នាដៃឆ្នើមជាច្រើនក្នុងវិស័យភាពយន្តខ្មែរសម្រាប់ព្រឹត្តិការណ៍ប្រាសាទកៅភាពយន្តកេតនីយមរបស់លោកឡុងស៊ីដេតល្បីល្បាញខ្លាំងណាស់ក្នុងប្រទេសកម្ពុជានិងនៅក្រៅប្រទេសតាមរយៈខ្សែភាពយន្តល្បីៗទាំងអស់ដែលលោកបានដឹកនាំសម្រាប់ព្រឹត្តិការណ៍ប្រាសាទកៅភាពយន្តសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាជាទីគោរពរាប់អានប្រវត្តិចុងក្រោយរបស់អ្នកអង្គម្ចាស់ក្សត្រីស៊ីសវត្តសាម៉ុនមេតទូព្រះបង្គំខ្ញុំបាទនឹងចេញផ្សាយនៅក្នុងនីតិដំណឹងចុងក្រោយនៅពេលបន្ទាប់នេះខ្ញុំមិនស្មានឡើយថាអ្នកប្រមេតការផ្សាយសំឡេងនាទីមរតកភាពយន្តខ្មែរនាពេលនេះចប់តែប៉ុណ្ណេះវីរៈវារនីសួស្តី